លោកខូរីដាអនុប្រធានអចិន្ត្រៃយ៍អនុគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោកខេត្តនិងជាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់នារសៀលថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នៅសាលប្រជុំសាលាខេត្តបានថ្លែងក្នុងកិច្ចប្រជុំជាមួយអនុគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោកថាឆ្នាំ2020ជាឆ្នាំនៃការរឹតបន្តឹងអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកឲ្យស្របតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍លោកបានលើកឡើងដោយយោងតាមរបាយការណ៍របស់គណៈកម្មការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកក្នុងឆ្នាំ2019ទូទាំងប្រទេសបានកើតឡើងចំនួន 4,121 លើកបណ្ដាលឲ្យស្លាប់ចំនួន 1,681 នាក់និងរបួស 6,141 នាក់មូលហេតុបើកបរលឿនលឿនមិនគ្រប់សិទ្ធិមិនប្រកាន់ស្ដាំវ៉ាជែងប្រើប្រាស់គ្រឿងស្រវឹងងងុយដេកកត្តាកំណើនយានយន្តហេដ្ឋារចនាសម្ព័ន្ធមិនទាន់មានតុល្យភាពនិងឥរិយាបថរបស់អ្នកប្រើប្រាស់ផ្លូវមិនគោរពច្បាប់លោកបានថ្លែងបញ្ជាក់ថាដើម្បីអនុវត្តឱ្យបានជោគជ័យនៅគោលនយោបាយជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅក្នុងខេត្តក៏ដូចទូទាំងប្រទេសកាន់តែទទួលបានលទ្ធផលយ៉ាងត្រចះត្រចង់នោះអនុគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោកខេត្តសូមឱ្យសមាជិកជំនាញអញ្ញាធមូលដ្ឋាននិងអង្គភាពពាក់ព័ន្ធគ្រប់ផ្នែកគ្រប់ថ្នាក់ត្រូវទទួលចាត់ចែងនិងចូលរួមរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកក្នុងគោលបំណងរួមចំណែកលុបបំបាត់ជាបណ្ដាបណ្ដាអំពីករណីគ្រោះថ្នាក់ការបាត់បង់អាយុជីវិតរបួសស្នាមនិងខូចខាតទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋផ្អែកតាមនៃកិច្ចប្រជុំនិងលើកទិសដៅការងារសម្រាប់ឆ្នាំ2020ជាឆ្នាំនៃការរឹតបន្តឹងអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកឲ្យមានប្រសិទ្ធភាពនោះកងកម្លាំងអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់និងត្រូវយកអស់ស្មារតីទទួលខុសត្រូវក្នុងការរឹតបន្តឹងច្បាប់ដោយស្មារតីគ្មានការលើកលែងមានតម្លាភាពនិងប្រកបដោយវិជ្ជាជីវៈជាមួយគ្នានោះមន្ត្រីគ្រប់ផ្នែកគ្រប់ឋានៈនិងបងប្អូនប្រជាពលរដ្ឋមន្ត្រីរាជការទាំងអស់ត្រូវចូលរួមគោរពនិងអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកទាំងក្នុងនិងក្រៅប្រទេសដោយផ្ដោតសំខាន់ត្រូវបង្កើនការផ្សព្វផ្សាយអប់រំច្បាប់លិខិតបទដ្ឋានគតិយុត្តនានាស្ដីអំពីច្បាប់ចរាចរណ៍ផ្លូវគោកឲ្យកាន់តែទូលំទូលាយដល់ប្រជាពលរដ្ឋជាពិសេសសិស្សានុសិស្សនៅតាមសាលារៀនគ្រឹះស្ថានសិក្សានិងតាមខ្នងផ្ទះដែលស្ថិតក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដោយប្រើប្រាស់វិធានការសរុបនិងកម្លាំងសរុបក្នុងនាមអនុប្រធានគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោកខេត្តសូមអភិវនីយដល់អ្នកបើកបរយានជំនិះគ្រប់ប្រភេទត្រូវប្រកាន់នូវសីលធម៌គឺត្រូវចេះបើកបរពាក់មួកសុវត្ថិភាពពាក់ខ្សែក្រវ៉ាត់ប្រកាន់ស្ដាំត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តប្រុងប្រយ័ត្នជានិច្ចមិនត្រូវបើកបរលើសល្បឿនកំណត់មិនក្រោមឥទ្ធិពលគ្រឿងស្រវឹងគ្រឿងញៀននិងមិនត្រូវបើកបរស្ថិតក្នុងស្ថានភាពងងុយដេកជាដើមលោកក៏បានសម្ដែងនិងមានជំនឿជឿជាក់លើស្មារតីរបស់មន្ត្រីជំនាញអាជ្ញាធរដែនដីបងប្អូនប្រជាពលរដ្ឋក្មួយៗសិស្សានុសិស្សនិងអ្នកប្រើប្រាស់ផ្លូវគ្រប់រូបទាំងអស់ពិតជាចូលរួមគោរពច្បាប់ចរាចរណ៍ផ្លូវគោកហើយត្រូវចាត់ទុកថាឆ្នាំ2020ជាឆ្នាំនៃការរឹតបន្តឹងអនុវត្តច្បាប់ដោយស្មារតីគ្មានការលើកលែងមានតម្លាភាពនិងប្រកបដោយវិជ្ជាជីវៈសម្ដៅចូលរួមកាត់បន្ថយអត្រាគ្រោះថ្នាក់ការពារអាយុជីវិតខ្លួនឯងជោគវាសនារបស់ក្រុមគ្រួសារនិងជាកិត្តិយសនៃសង្គមជាតិយើងទាំងមូលដោយពាក្យថាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍